សួស្តីអ្នកទាំងអស់គ្នានេះគឺជាវីដេអូរបៀបនៃការឆាសាច់មាន់ជាមួយនឹងត្រកួនហើយត្រកួននេះគឺជាត្រកួនស្រែឥឡូវនេះយើងមើលហើយនេះ review វីដេអូទៅគឺថាលយមែនតើហ្នឹងហើយគឺថាមើលទៅចង់នឹងនេះលើនេះគឺជាសាច់មាន់របស់យើងគឺមាន់មួយគឺមាន់3សាសហើយនេះគឺជាត្រកួនដែលយើងត្រូវឆាជាមួយនេះត្រកួនគឺត្រកួនស្រែសុទ្ធតែមកបានត្រកួនក្រងហ្នឹងហើយយើងលាងត្រកួននឹងស្អាតអីយ៉ាងមកដាក់ទឹកនេះអានេះគឺម្ទេសដើម្បីដាក់ឲ្យវាហឹលឲ្យយើងឆាទៅដាក់វាហឹលខ្លាំងឥឡូវដាក់ឆ្នាំងចូលហើយបន្តមកហើយយើងត្រូវការចាក់ខ្លាញ់វាចូលដើម្បីឲ្យវាមានជាតិខ្លាញ់ដើម្បីឆាវាលយហ្នឹងហើយអត់ទេឆាគឺប្រើខ្លាញ់ហើយបន្តមកហើយយើងត្រូវការដាក់ខ្ទឹមចូលហើយយើងការឆាខ្ទឹមហ្នឹងយើងឆាខ្ទឹមហ្នឹងឲ្យវារាងក្រៀមឲ្យវារាងឈ្ងុយបន្តិចសិនបានយើងដាក់សាច់មាន់ចូលហើយយើងឆាមើលទៅយើងឆាវារាងនេះរាងហមឲ្យវារាងក្រហមខ្ទឹមយើងហមហើយដាក់សាច់មាន់ចូលឥឡូវយើងដាក់សាច់មាន់ចូលយើងដាក់សាច់មាន់ចូលហ្នឹងហើយអូខេឥឡូវយើងហ្នឹងហើយដាក់តោះយើងដាក់សាច់មាន់ចូលហើយយើងកូរវាសពអីទៅចាំយើងដាក់ត្រកួនក្រោយនឹងឲ្យខ្ទឹមអ្នកនរគ្នាត្រូវការឆាវាក្រហមដូចមាញ់យើងទៅនឹងក្រហមខ្លាញ់យ៉ាងហ្នឹងក៏ល្អដើម្បីវាឈ្ងុយមកដល់ឥឡូវយើងកូរសាច់មាន់យើងនេះមកមើលកូរសាច់មាន់នេះយើងកូរសាច់មាន់យើងចឹងមកអានេះគឺសាច់មាន់ហ្នឹងគឺមាន់លេគ្នាគឺមាន់អា3សាសមាន់លេគ្នាច្រើនចឹងមើលទៅដូចច្រើនហ្នឹងហើយយើងកូរចឹងកូរវាវឹកពីរដងមកបើសិនជាយើងមានគ្រាប់យើងអាចដាក់គ្រាប់វាបន្តិចក៏បានដែរដើម្បីឲ្យវានេះដើម្បីឲ្យវាអប់ចឹងទៅវារៀងឲ្យវាសាច់មាន់យើងវាឆាប់ឆ្អិនហ្នឹងហើយយើងបើកហ្គាសយើងឲ្យរៀងខ្លាំងតិចមកដើម្បីឲ្យសាច់មាន់យើងវាឆាប់ឆ្អិនហ្នឹងហើយនេះឥឡូវមាន់យើងរៀងឆ្អិនបន្តិចហើយហ្នឹងហើយរៀងពុះខ្លាំងរៀងឆ្អិនហើយអ្នកដាក់នេះវាយចាក់វាយមកឥឡូវបន្ទាប់ពីយើងដាក់អំបិលដាក់ស្ករចូលអ្នកនរដាក់ស្ករចូលអ្នកនរអាចដាក់ស្ករតាមដែលយើងដាក់ទៅដាក់តាមតែយើងដាក់ទៅដាក់គឺយើងដាក់ធ្វើម៉េចមកល្មមនឹងមកល្មមដែលសាច់យើងត្រូវការនឹងដាក់ស្ករដាក់ស្ករចូលហើយបន្ទាប់មកគឺយើងដាក់អំបិលចូលគឺយើងដាក់អំបិលអ្នកនរអាចដាក់តាមចំណង់ចំណូលចិត្តអ្នកនរចង់ប្រៃឬក៏ចង់សាបហ្នឹងហើយបើសិនជាយើងចង់ប្រៃយើងដាក់អំបិលឲ្យច្រើនទៅចង់សាបយើងដាក់អំបិលបន្តិចទៅហ្នឹងឥឡូវនេះយើងដាក់អំបិលចូលហើយបន្តមកហើយយើងកូរវាដើម្បីឲ្យវាសព្វដើម្បីឲ្យវានេះឲ្យវាសព្វហើយយើងដាក់ប៊ីចេងចូលដាក់ប៊ីចេងចូលហ្នឹងដាក់ប៊ីចេងចូលចាំមកនេះប៊ីចេងល្អគេនឹងឲ្យដាក់រយយកមកហើយកូរទៅទៀតដើម្បីវាមានរសមានចូលជាតិវាឲ្យវាចូលជាតិវាហ្នឹងហើយនឹងមិនដឹងហើយតមកហើយយើងគឺដាក់ម្ទេសចូលដើម្បីឲ្យវាហឹលដើម្បីវាហឹលដើម្បីវាពេលយើងឆាមកវាមានជាតិហឹលហ្មងហ្នឹងហើយតែប៉ុន្តែម្ទេសយើងដាក់ពេលនេះក៏បានយើងដាក់ពេលយើងឆានេះក៏បានដែរពេលដែលយើងកំពុងឆាជាមួយខ្ទឹមយើងដាក់នឹងក៏បានដែរតែពេលច្រើនចូលចិត្តដាក់អញ្ចឹងវិញវាមើលទៅថ្នមជាងហ្នឹងហើយយើងដាក់rồiយើងកូរវាឲ្យសព្វមកបន្តមកហើយយើងដាក់ទឹកគូនចូលម្ដងពេលសាច់យើងវិញយើងក៏ដាក់ទឹកគូនម្ដងហ្នឹងទឹកគូនចូលមកយើងកូរវាបន្ថែមទៀតដើម្បីឲ្យវាស្លោកទឹកគូនរបស់យើងណាយើងដាក់ទឹកគូនចូលហើយតោះមកយើងកូរវាវឹកឲ្យវាទឹកគូនយើងវានេះកូរទៅកូរឲ្យសព្វពេញហ្នឹងហើយឥឡូវនេះទឹកគូនយើងគឺថាចិត្តនេះហើយចិត្តក្រៀមហើយ
chỉ tới tới cuốn cứ về chập nè chập để cho như ta chập chập này chập tuần hai nên chập này hai anh cô về này cứ chỉ tới cuốn trong mặt nắng bình mặt nắng tê là ngày hai vợ tôm mà hai dân cô về chẳng tới về đang kìm cô về cha cô về tới bà là ngày dân cô về chẳng máu anh ấy cứ cho đam mong chân này thì anh hoa này tắc chả na bây giờ tắc về tranh vì tắc cuốn thì ấy không chẳng tới về tắc chả còn đây đây phần năng này thay tu vô bàn năng này dạ nè là một dân chất hai nè nhát mờ hai tranh chi ru rèn màu hai cứ cha tắc cuốn cho mình sạch mòn tranh rèn màu cứ tha về đi chăng nè về đi chăng năng ở đây cứ một dân nè rồi nè dân cha bên năng máu nè cứ cái ăn nè về dân cha rồi máu cứ về chẳng nè cuốn chẳng máu cái ăn nè cứ thao wow very cop năng này ai cha là tiệt bàn về tuần này chẳng